ហេតុអ្វី SM របបតារាឆ្នាំច្រើនម្លេះអ្នកជំនាញប្រចាំវិស័យបន្ទោសកត្តាសំខាន់មួយក្រុមហ៊ុនយេ SM ត្រូវបានគេចាត់ទុកថាជាប្រភពបណ្ដុះបណ្ដាលស្តង់ដារមាសរបស់តារាដ៏មានទេពកោសល្យជាច្រើនអ្នកប្រចាំពិភព K-pop ប៉ុន្តែពេលនេះក្រុមហ៊ុនបាននឹងកំពុងនឹងប្រឈមនឹងការចាក់ចែងជាបន្តរបស់តារាល្បីៗដោយនៅសល់តែតារាចាស់ៗមួយចំនួនតូចប៉ុណ្ណោះក្នុងរយៈពេលប្រមាណទសវត្សរ៍កន្លងមកនេះ SM បានគ្រប់គ្រងទីផ្សារ K-pop បានយ៉ាងងាយស្រួលនិងជោគជ័យបំផុតហើយបានបង្ហាញខ្លួនតារាចម្រៀងមិនថាតួឬក្រុមដែលពេញនិយមបំផុតនៅក្នុងវិស័យនេះដូច្នេះក្រុមហ៊ុនមិនព្រួយនៅក្នុងការខ្វះប្រជាប្រិយភាពនោះទេទោះជាយ៉ាងណាក៏ដោយនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយបញ្ហាគួរឲ្យកត់សម្គាល់មួយបានលេចឡើងគឺតារាដែលមានអាយុកាលយូរកាន់ឆ្នាំមួយចំនួនបានចាក់ចែងពីក្រុមហ៊ុនម្ដងមួយដោយខ្លះបង្ហាញពីការខកចិត្តចំពោះអ្វីដែលពួកគេទទួលបានពីក្រុមហ៊ុនជាមួយគ្នានោះគ្រប់គ្នាក៏បានឃើញដែរពីការចាក់ចែងដោយទឹកហូរនិងភាពតានតឹងក៏បន្តកើនឡើងដែរដំណឹងមួយដែលបានកើតឡើងមិនទាន់យូរប៉ុន្មាននោះទេគឺ Wendy និង Jerry សមាជិកក្រុម Red Velvet ក៏សម្រាប់ចាក់ចេញពី SM បន្ទាប់ពីរួមរស់រយៈពេលជាង10ឆ្នាំហើយប្រមាណខែមុនទីភ្នាក់ងារដែលគ្រប់គ្រងសកម្មភាពទោសរបស់ Sumin ក្រុម EXO បានចោទប្រកាន់ SM ពីបទដាក់សម្ពាធ KBS ឲ្យដកចេញតារាប្រុសរូបនេះពីការបង្ហាញខ្លួននៅក្នុងកម្មវិធី Music Bank នៅរំខានដល់ការផ្សព្វផ្សាយទោសរបស់គាត់ខ្លាំងភ្ជាប់ជាមួយគ្នានោះសូម្បីតារានៅក្នុងប្រទេសដែលមិនទាន់ចាក់ចេញដូចជា Taeyeon ជាដើមក៏សម្ដែងការខកចិត្តណាស់ដែរមកកាន់ SM ដែលរៀបចំការងារសម្រាប់នាងអ្នកជំនាញនៅក្នុងវិស័យនេះចង្អុលផ្ដោតទៅលើការផ្លាស់ប្ដូរដ៏សំខាន់មួយនៅក្នុងរចនាសម្ព័ន្ធរបស់ក្រុមហ៊ុនដែលជាមូលហេតុដែលអាចកើតមានពលគឺកង្វះភាពជាអ្នកដឹកនាំដ៏រឹងមាំបន្ទាប់ពីការចាក់ចែងរបស់ស្ថាបនិកក្រុមហ៊ុនគឺលោក Lee Soo-man កាលពីមុន SM ត្រូវបានដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់លោក Lee Soo-man ដែលជាបុគ្គលដ៏រឹងមាំសម្រាប់ក្រុមហ៊ុនដែលទទួលបានភាពជោគជ័យពិសេសទំនុកចិត្តពីសិល្បករនិងអ្នកគាំទ្រពួកគេបានធ្វើតាមគាត់ដោយសារតែពួកគេជឿលើភាពច្បាស់លាស់របស់គាត់ហើយលទ្ធផលចេញមកបានបង្ហាញឲ្យឃើញថាជំរឿនរបស់ពួកគេពិតជាត្រឹមត្រូវមកដល់ពេលនេះក្រុមហ៊ុនកំសាន្តខ្លះនៅតែបន្តដំណើរការល្អខណៈខ្លះទៀតមិនដំណើរការនោះទេទាំងនេះហើយគឺការចេញពីការគ្រប់គ្រងរបស់ថ្នាក់លើល្អឬអាក្រក់វាបានធ្វើឲ្យសិល្បករពេញចិត្តឬលែងមានទំនុកចិត្តដូចគ្នាជាមួយនឹងក្រុមហ៊ុនមាន idol ជាច្រើននៅក្នុង SM ដែលបានចុះកុងត្រាជាង10ឆ្នាំប៉ុន្តែប្រសិនបើករណីអវិជ្ជមានខ្លះប៉ះតារាវ័យក្មេងដែលទើបនឹងចូលត្រឹមតែ2ទៅ3ឆ្នាំវាអាចត្រូវបានបង្ហាញឬក៏គេបានមើលឃើញថាវាមិនធម្មតាបាត់ទៅហើយប៉ុន្តែបើប៉ះសិល្បករដែលបម្រើការយូរឆ្នាំគឺពួកគេអាចលើកហេតុផលល្អណាមួយបញ្ជាក់ពីការចង់ផ្លាស់ប្ដូរយ៉ាងណាក៏ដោយអវត្តមានរបស់លោក Lee Soo-man ពិតជាបញ្ហាដ៏ចម្បងគាត់គឺជាមនុស្សម្នាក់ដែលបានរកឃើញនិងចិញ្ចឹមបីបាច់សិល្បករទាំងអស់ហើយក៏មានការខកចិត្តកាន់តែខ្លាំងឡើងជុំវិញថ្នាក់កណ្ដាលវាហាក់ដូចជាមានគម្លាតនៅក្នុងការមើលថែសិល្បករការធ្វើប្រហែសដែលធ្វើឲ្យសិល្បករមានការអន់ចិត្តដូចគ្នានៅពេលដែល SM Entertainment សម្លឹងឈ្មោះទៅអនាគតអ្នកជំនាញស្នើសុំឲ្យផ្ដល់នូវទំនុកចិត្តដល់សិល្បករឡើងវិញតាមរយៈភាពជាអ្នកដឹកនាំច្បាស់លាស់និងការគាំទ្រផ្ទាល់ខ្លួនឲ្យកាន់តែច្រើនឡើងចំពោះសិល្បករ